ខ្លា អូពីមុនមានត្រចក់មានខ្លាយពីមុនបងទូ ខ្លាវាមកត្រាំទៅទឹកតពាំងនេះតពាំងខ្លាត្រាំនេះមានឈ្មោះទល់ហ្នឹង អូទៅតឡំនឹងខ្លាទៅណា អូអញ្ចឹងកោះមកពាត់មកត្រឹមនេះ ហ្នឹងខ្លាវាមកត្រាំទឹកតពាំងហ្នឹងបានគេហៅតពាំងខ្លាត្រាំ កណាបងគ្រូកណា បានអឺព្រះអង្គនិយាយមិញកន្លែងមិញណារឿងងាយអារម្មណ៍បន្តិចត្រង់ផ្នែកគាថារៀនភាវនារៀនទៅខាងក្បាច់គុណណារៀនតែសុតរៀនសុតរៀន រៀនសត្វវាយឈ្នះគេទេ យល់ទេ ហ្នឹងហើយ រៀនសុទ្ធ តែប៉ុន្តែវាថាវាស្រួលបកស្រាយនឹងការបង្រៀនត្រត្រង់តអញ្ចឹង ស្រុកខ្មែរមិនមានឈ្មោះអច្ឆរិយៈបើតែស្រួលបកស្រាយទេគេអត់លែងហៅអច្ឆរិយៈរកអត្តនាដែលគេបកស្រាយចេញ មិនបើប្រគ្រូដើមនៅខ្ញុំកណាស្រេចសិក្សាស្រាវជ្រាវប្រវត្តិរបស់ព្រះគ្រូដើមមួយលោកមានដល់ឈានអភិញ្ញាហើយខ្លាំងខ្លាំងអញ្ចឹងក្បាច់គុណលោកដល់កំពូលបីតាអធិរាជដល់ គេចងក្រងធម្មតាហើយវាផ្សំដោយមុន សំដល់មុន អត់មុនទៅវាវាមិនថាមិនបកកែទេគេបកកែដែរគ្រាន់តែថាយើងដាល់មួយដៃ50គីឡូទៅគេថែមមុនទៅមួយដៃ150អញ្ចឹងទៅ ណាចឹង គឺកន្លែងស្អាតទៅលីស្អាតកណា តបតំណង លិច ទឹក មកបាយគ្នាកណ្ដឹងចឹងបាយមកដល់បាយមកដល់អូមកខ្ញុំ នេះអូនេះទៅខាងនោះទៀត នេះខ្ញុំគាត់ឲ្យ បាយ យើងទៅបក គ្នាតំណែងឲ្យប្រជុំគ្នាវិញអូអីគេកោះនេះទឹកហ្នឹងខ្មែរជាកោះ តាមស្រី មើលទៅស្ងប់ស្ងាត់ល្អកាលមួយមុន បើគុំមានមនុស្សពូអអញ្ចឹងស្ងាត់ស្រួលទាំងអីហ្នឹងហី តែឥឡូវចង់ស្ងាត់ក៏អូយអញ្ចឹងបងគ្រូកត់ខ្ទមមួយហ្នឹងទុកនៅតែរក្សាអញ្ចឹងឬក៏មិនដែរបងគ្រូ គឺគេទុកក្នុងគេគេធ្វើលបងបាំង អូទុកនៅទូនសាវរីយ៍ កោបដល់ គេ ទៅ គុល គេហាច់កោ ជាពោជរិយដ្ឋាន ចាំមើលកន្លែងដែលយើងកំសត់កំរនោះអស់អីឲ្យគេមើលតទុកអើ ទុកខ្ទមមួយ តមួយ ស្អែកខ្ញុំណានឹងញាតិញោមដែលជក់ចិត្តស្ដាប់ព្រះអង្គគ្រូឲ្យអាវត្តនៅឧត្តមមានជ័យព្រះអង្គឲ្យអាវត្តបានយូរហើយព្រោះនៅឧត្តមមានជ័យការរៀបចំឲ្យព្រះអង្គសម្ដែងមើលល្អនៅចាំរហូតដល់ឥឡូវ គេនេះ ហូននឹកលោកឲ្យហូននឹកគេខ្លះទៅតែគាត់ទេសនាអត់អីដល់ទៅទៅមនុស្សផងអីផងទៅឡើងទៅ កណា យើងហូននឹកប្រាប់គេនោះមិនស្រួលទេ កណាត្រូវព្រះអង្គគ្រូល្វើយផងនឿយបកាយផង នឿយកាយហើយអង្គុយតែទេសនាមកមានអីដល់វាច្រើនមុខពេក អឺប៉ុន្តែកណាមានសំណួរពាក់ព័ន្ធមួយបើសិនជាតម្រាក្បួនខ្នាតយើងមានកប់មានកំបាំងនៅតាមលាអាងតាមភ្នំតាមអី មានដែរគ្រូអាត្មាមួយប្រាប់គេនាំទៅមើលដែរហ្នឹងនៅភ្នំជួរភ្នំគុកឃើញនៅសល់មានតំណាងច្រើនណា ភ្នំគុកនៅ បានយកចិត្តទុកដាក់រៀនគុំបន្ទល់កំពង់ឆ្នាំងពោធិ៍សាត់ទេជួរភ្នំគុកហ្នឹង ដោយសារ សត្រាដែលគេរៀបរាប់ពីបាច់គុំពីត្រៃវេទត្រៃយុទ្ធត្រៃដាអីអស់ហ្នឹង កណា មានពីដើមនៅឆោតដែរយើងយល់មិនទាន់បានជាក់លាក់ក្នុងសាសនាថាយ៉ាងម៉េចយ៉ាងម៉េចទៅគេប្រាប់អីក៏មិនចេះនឹកឃើញទៅចេះតែរៀនទៅណាចេះតែមើលទៅដល់តែជួបដល់ជួបទៅបានឆ្ងល់ឆ្ងល់បានហ៊ានដើរទៅព្រៃទៅផ្សៃ អូកណា មិនមែននឹកសុកសុកហ៊ានទេយើងឆ្ងល់ទៅថាមិនដូចអញ្ចឹងទៅអីទៅគ្រាន់តែថាយើងទៅពេញយើងជួបទិដ្ឋភាពទីក្រុងតែយើងចូលក្នុងព្រៃយើងជួបទិដ្ឋភាពក្នុងព្រៃ ព្រៃ តែបើយើងមិនមិនបោះជំហានចូលទៅទេវាអត់បានឃើញអតិថិភាពអស់នោះទេ កណាព្រះអង្គ តែក៏អតិថិភាពអស់នោះវាដូចជាសត្វត្រីបលែនទៅពរនាពីមហាសមុទ្រឲ្យសត្វតម្រៃលើគោកស្ដាប់អញ្ចឹងណា ត្រូវ ត្រូវ ទៅមិនយល់គ្នាទេ កណា យល់គ្នាទេ អឺអញ្ចឹងបើកាពីក្បួនខ្នាតហ្នឹងអាចជានៅជាចំហឬក៏បច្ចុប្បន្នអាចនឹងមានថ្មភ្នំបោះដោះបិទដោះអីដែរ មកនោះមិនបិទទេតែអ្នកដែលយកទៅទុកនោះមិនមែនអ្នកងងអីអ្នកយកទៅទុកទេអ្នកចេះក្បួនតម្រាអញ្ចឹងហើយគេបិទគេបាំងអីទាំងទៅមិនមែន យើងទៅថាធ្វើចង់ទៅយកបុណ្យយកបានតើតើបុណ្យគ្រប់បច្ច័យគ្រប់ អូព្រឺដោយសារតែខ្ញុំណាស្រាវជ្រាវឯកសារប្រវត្តិសាស្ត្រមួយចំនួនវាស្មុគស្មាញទៅដោយសារកម្រនឹងឯកសារ ប្រវត្តិសាស្ត្រយើងវាមានប្រវត្តិសាស្ត្រព្រេងនិទាននិងប្រវត្តិសាស្ត្រពិតក្នុងមហាបុរសក៏ដោយក៏មាន ព្រេងនិទាន ក៏មានប្រវត្តិសាស្ត្របែបព្រេងនិទាននិងប្រវត្តិសាស្ត្រពិតអញ្ចឹងយើងសិក្សាមិនយោងទៅមិនរួចទេអញ្ចឹងបាទសិលាចរិតខ្លះអីខ្លះទៅយើងយោងគ្នាមកព្រេងនិទានខ្លះមិនមែនថាមិនពិតទេពិត តែគាត់ណាកលៃ កន្លែងទៅ គេរឿងទុំទាវអញ្ចឹងទៅគេពិតទេទុំទាវមានទេទុំមិនមានទេបើទាវមាន អូ គ្រាន់តែរឿងហ្នឹងវាពាក់ព័ន្ធនឹងស្ដេចចឹងហើយបានគេកែប្រែរឿងហ្នឹងឲ្យវាទៅជាណែរឿងប្រឡោមលោកមនោសញ្ចេតនាទៅបិទតែមានតួអង្គស្ដេចក្នុងហ្នឹងមែនតែមិនប៉ះពាល់ដល់ស្ដេចទេ កណា ស្រុកខ្មែរយើងរាជានិយមស្ដេចស្មាទិទេពអញ្ចឹងដល់មានអាស្រូវទៅអ្នកប្រាជ្ញលោកចេះតែកែប្រែទៅកែប្រែ អញ្ចឹង រឿងឲ្យទៅជាព្រេងនិទានតែតាមពិតប្រវត្តិសាស្ត្រថាមានមានចឹង អញ្ចឹងសូមភ្ជាប់មួយព្រះអង្គបន្ថែមបន្តិចទៀតអញ្ចឹងឧទាហរណ៍ថាដូចលោកតាមឿងកែនតបខ្មោចហ្នឹងតើគាត់កែនតបបិសាចខ្មោចមកវាយជាមួយកងទ័ពឬក៏ចូលនឹងមនុស្សអ្នកភូមិអ្នកស្រុកមកវាយជាមួយកងទ័ព គាត់មិនចូលទេ ចូល ធម្មតាមនុស្សមានរិទ្ធ មានរិទ្ធ មនុស្សចង់ទៅចំបាច់បេះដូងមនុស្សឲ្យស្លាប់ក៏បានដែរមនុស្សចង់ទៅកាច់មនុស្សមួលក្បាលកទៅក្រោយក៏បានដែរមិនមែនក្នុងរឿងហ្នឹងជាបេយជំនឿទេយើងមើលក្នុងទស្សជាដកនៅក្នុងមហាជាដកផ្សេងផ្សេង កណា ដែលអមនុស្សទៅធ្វើឲ្យអ្នកស្រុកមួលកកទៅក្រោយទៅអីហ្នឹងមានតា កណា អញ្ចឹងអាមនុស្សធ្វើឲ្យមនុស្សចុកពោះធ្វើឲ្យមនុស្សអីទៅដល់មនុស្សតបកាលហ្នឹងវាចុកពោះវាគ្រុនលាទៅមានកម្លាំងឯណាទៅវាយនឹងទៅត្រូវអញ្ចឹងទៅត្រូវមកទៅវាឈ្នះទៅណែណែតបតែខាងអូនណាអង្គច័ន្ទលោកមកទៅឈ្នះទៅកាលហ្នឹងដំបូងហ្នឹងមិនមែនវាយសៀមទេដំបូងវាយខ្លាចគ្នាឯងទេលួងស្ដេចកន កណា ទាំងកាលហ្នឹងណែពញាចៅហ្វាកៅលោកខ្លាំងណាស់លោកពាត់តបលួងណែពញាច័ន្ទជាប់ ណាញ៉ាច័ន្ទរា នៅក្នុង ជា ណែទឹកដីនៃខេត្តពោធិ៍សាត់ហ្នឹងតតមឿង នៅឃុំបាក់នឹមបន្ទាយជ័យ គាត់មិនមែនមនុស្សមិនចេះសិលសាស្ត្រអីចឹងទេគាត់ចេះ គាត់ គាត់គាត់នឹកឃើញថាមានវិធីហ្នឹងណាបើទុកក៏គាត់ក៏មកស្លាប់ដែរអញ្ចឹងបថុយស្លាប់របៀបហ្នឹងសាកមើលតាមតម្រាដែលគេប្រាប់ហ្នឹងទៅគេជោគជ័យមកជោគជ័យដូចគាត់មែន គាត់ជាគ្រូស្មិលផង ហ្នឹងហើយបានបានជោគជ័យដូចគាត់កូនគាត់ផងងាពញាកបរទេសរាជវិញ្ញាអីដូចទៅលោតតាមហ្នឹង បរទេសរាជអគ្គវង្សារាជ វង្សា អគ្គវិបុលរាជចៅពញាចៅពញាវិបុលរាជនិង បុលដេជះ ចៅពញាដេជះសព អង្គគ្រូសម្រាប់ខ្មែរយើងក្តីអ្វីអ្វីដែលដូនតាយើងបានចេះពីពីដើមមកបើសិនជាអនាគតអាចបាត់បង់ទេអង្គគ្រូ អឺតម្រានៅតែតម្រាប៉ុន្តែអត់មនុស្សចេះ ត្រូវ យើងចេះហ្នឹង ដីនៅតែដី តម្រានៅ ដូងចាស់ អត់អត់មនុស្សចេះចេះហើយ ដូច មក ខ្លីជាបាលីគាថាឬក៏ថ្នាំផ្សេងផ្សេងដែលចាស់ចាស់គាត់ចេះហើយគាត់បានលាចាកលោកទៅអញ្ចឹងគាត់អត់បានបន្សល់ទុកអីចឹងទេ យើងមើលជនជាតិជប៉ុនជនជាតិជប៉ុនមិនបានប្រកែ កណា បើអ្នកណាបានទៅជប៉ុនដឹងអ្នកណារស់នៅជប៉ុនដែរ កណាបង ជប៉ុនចកឹះមកគូ50000ដុល្លារក៏មានដែរ ច ចកឹះ ចកកើ ហ្នឹងចកឹះ 50000ដុល្លារ 50000ដុល្លារក៏មាន អញ្ចឹងបង ហើយសំណួរគេសួរថាម៉េចបានជនជាតិនឹងប្រកែអឺជប៉ុនគេឆ្លើយមកវិញថាដែលជនជាតិគេប្រកែដោយសារគេធ្វើអីគេធ្វើតែហ្នឹងធ្វើតពូជតែមកបើថាពូជហ្នឹងធ្វើចកឹះគឺធ្វើតែចកឹះ ចកសត ហើយគេអភិវឌ្ឍវារហូតហើយចកឹះពូជហ្នឹងដូចប្រេនឆាយពូជហ្នឹងអញ្ចឹងអ្នកផ្សេងមកធ្វើគេអត់ឲ្យតម្លៃទេគេឲ្យតម្លៃតែពូជហ្នឹងហើយខ្មែរយើងវានៅស្ទើរតែហ្នឹង នៃតិច ខ្លួនឯងធ្វើស្រែសុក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 គាត់ទៅលក់លេបាត់ដែរអញ្ចឹងទៅវាអត់ បើលោកចំណេញមិនអីទេ ហ្នឹងហើយវាអត់ទេរបស់អស់ហ្នឹងកាលណាមនុស្សតែរាដូចចុងស្រោលវាមិនល្អទេ កណា គេមិនប្រកាសតែក៏ចេះដែរតែអត់ប្រកាស កណាកណា អញ្ចឹងវាឲ្យជាកើតជាការថាអើវាមានមួយមួយអញ្ចឹងដែរបនវាសនាមកចាត់ចែងផងទៅតែយើងធ្វើដូចគេវាមិនកើតមើលស្រុកខ្មែរយើងដីឡូពុះពេញតែទឹកពេញតែដីក្នុងព្រៃណាក៏មានដីឡូពុះដែរហើយដល់ហើយមានជោគជ័យអីវិញ កណាដល់ដីឡូ ដល់ពេលច្រើនពេកទៅ លោកកាំង គេមិនប្រកាស កណា ត្រូវ អ្នកគេប្រកាសគេអត់ចេះដួលជួបលំបាកក៏អត់ដួលដែរ កណាកណា នេះកាពាំងខ្លាត្រាំហ្នឹង អូនេះទៅទាំងខ្លាត្រាំ ឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះវល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺគឺដងបាតគឺកាពះពវៀនផ្សេងផ្សេងគ្នាទាំងអស់ឬដងច្រមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងច្រមុះគឺអាសាផ្ដាសាយសវាងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះម៉ាស៊ីនត្រជាក់អីហ្នឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមអាសាកដាស់ជួនណាធ្វើឲ្យយើងទុកឲ្យមិននេះក៏វាលមាស់ច្រមុះលមាស់ភ្នែកវាប៉ះពាល់ត្រចៀកនេះទៀតវាធ្វើយើងហឹងត្រចៀកម្ដងម្កាលដែរដល់កើតយូរមេឃត្រជាក់អញ្ចឹងមិនបាច់ទេពិបាកណាស់។